សម្រាប់មនុស្សដុតផ្ទះមែនបងភៀវ មនុស្សប្រុសពីរនាក់មានអីត្រូវខ្លាច ថោកយ៉ាងណាក៏ខ្ញុំមិនជួលដែរលីហើយ ថ្លៃឈ្នួលខ្ញុំចេញថ្លៃទឹកភ្លើងឲ្យ នៅឈោធ្វើអីទៀតស៊ីញ៉ៃកុងត្រាទៅ គៀងហើយជួយខ្ញុំផង ទូរទស្សន៍មិនក៏ខូចអញ្ចឹងមិនខ្វល់ថាជានរណាទេជួយបិទបាំងសិនទៅខ្ញុំបញ្ចុះថ្លៃឈ្នួលឲ្យ ក្រណាស់ កុំអីបងភៀវពួកយើងពិភាក្សាគ្នាធ្វើរឿងធំទៅធ្វើម៉េចអ្នកទាំងអស់គ្នាខ្ញុំនឹងសម្ដែងសិល្បៈយករបស់ពីចម្ងាយមើលធូបការនេះដើរត្រូវហើយនេះគេហៅថាយករបស់ពីចម្ងាយមានអ្នកប្រាប់ថាធូបការនេះមានខ្សែចឹងដូរយកធំមួយវិលទៅថែមមួយទៀតមិនបានទេហត់ណាស់ទប់លេងជាប់ហើយក្មេងធ្វើអីក៏ហត់ដែរហត់គឺជាសំណាងអរគុណអ្នកទាំងអស់គ្នាដែលបានឲ្យកាដូឲ្យទូទឹកក៏វិលដែរទៅ ទ្រាំលេងបានហើយខ្ញុំទៅហើយទៅមិនបានមែនទេ កុំអីបងភៀវបងភៀវបងទៅបាត់ផ្ទះនេះនឹងបែកបាក់ហើយយើងអាចទទួលការងារផ្សេងបាន ចាំសិនមិនហត់ទេ បងប្អូនបន្តទៅនេះបងភៀវនឹងសម្ដែងវីថ្មលើដើមទ្រូង។